អឺដែលអបរំញាតញោមនឹងលាចាក់សិក្ខាបទទៅសិតតែមានឱកាសមករៀនធម៌ដោយញាតញោមគ្រប់គ្នានោះតែដែរបងនឹងថាមានបរិស័យហើយតែអ្នកចូលចិត្តណាបងអ្នកមិនចូលចិត្តនឹងមិនងាយមករៀនធម៌អីទេបងហើយពុទ្ធបរិស័ទបានរៀនពីកាមអីនោះនឹងសំណាងបងនៅថ្ងៃនេះនៅសង្កាត់ស្លាកែតនឹងចាមគេសម្រាប់គោ150ក្បាលហើយគេសบายចិត្តគេអគេថាព្រះគេសម្ដែងអញ្ចឹងសម្រាប់សัตว์នគរទាំងរស់ទាំងរស់ចែកគ្នាហើយគេសบายចិត្តទៀតអាហ្នឹងដែលយើងជាចាមដែរយើងប្រហែលជាងគេងឯងដែរនឹងឯងបងដូចថាជាលទ្ធិដែលព្រះកំណត់យ៉ាងម៉េចយ៉ាងម៉េចទៅក៏ចេះតែគោរពជឿទៅអាហ្នឹងឯងប៉ុន្តែមិនមែនជាសទ្ធិទេព្រោះសទ្ធិជាសោភណៈចេតសិកជាចេតសិកល្អញ៉ាងសัตว์ឲ្យជឿនៅកម្មនិងផលកម្មជឿនៅគុណប្រតនត្រ័យអានេះក្រាន់តែជារឿងទិដ្ឋិការយល់របស់សត្វលោកតែប៉ុណ្ណោះព្រោះឯងជាការយល់ខុសយ៉ាងដែលយើងអ្នកបានកាន់ព្រះពុទ្ធសាសនាជឿនៅកម្មនិងផលរបស់កម្មយើងខ្លាចទេព្រោះឈាមហូរស្រោចមកម្លាក់កោចៃគ្នាចឹងមិនថាយើងសំឡេងញាតិញោមដែលបានរួចផុតពីទិដ្ឋិមជ្ឈាទិដ្ឋិការយល់ខុសផ្សេងផ្សេងហើយការអប់រំសតិបញ្ញានេះសំខាន់ណាស់ព្រោះប្រុសមនុស្សអត់ស្មារតីងាយនឹងខុសងាយនឹងផ្លាំងផ្លែនហើយមានកត្តាច្រើនដូចថាឥឡូវយើងមើលព័ត៌មានតកតងនឹងរឿងការបាញ់សម្លាប់ប្រុសសេចក្តីក្រោតអីចឹងញាតិញោមឃើញណាស់តាម Facebook ហ្នឹងក្មេងនឹងវាឆ្លើយអីគាត់ជាអុកញ៉ាគាត់អាងគាត់មានកភ្លើងអញជាអ្នកធំជាអ្នកមានដែរមកគ្រប់គ្រៀតអីគូផ្សំនឹងអបយោការប្រព្រឹត្តរបស់ក្មេងនឹងវាបើកឱកាសឲ្យកម្មនឹងវាឲ្យផលគូវាឆ្លើយព្រោះរឿងឆ្លោះគ្នាបកាយគ្នាវាមាន50ទៅ50មកហើយព្រោះវាមិនអាចម្នាក់ស្ងៀមឆឹងហើយម្នាក់ទៀតមកបាញ់អីនោះវាមិនអាចចឹងទេព្រោះប្រកាសជាមាន50ទៅ50មកហើយមកថាវ័យប៉ិនគ្នាឬក៏ថាយ៉ាងម៉េចយ៉ាងម៉េចទៅមិនសូវអីអានេះគាត់ជាអបញ្ញាអ្នកមានអីផងចាស់ទុំផងនៅរៀងក្មេងជាងឆ្លើយអាហ្នឹងបាញ់បដ ாய் តែអាហ្នឹងមិនគ្រប់ត្រូលការបាញ់សម្លាប់អីទេព្រោះក្រាន់ថ្មចង់និយាយពីរឿងកម្មហ្នឹងដែលថាគាត់នោះក៏មិនបានគិតពីរឿងបន់បាបអីហើយសេចក្តីក្រោតញោមពេលសេចក្តីក្រោតកើតឡើងដឹងហើយបងដីក្រោតមិនងាយស្រួលក្នុងការយកឈ្នះវាទេណានិយាយហីរឿងថាងាយប៉ុន្តែសេចក្តីក្រោតកើតឡើងគឺមិនងាយឡើយពេលដែលវាផ្ទុះពេលដែលវាកើតឡើងគឺចន្ទិកលក្ខណោមានការកាចលក្ខណៈហ្នឹងវិបាកអប់រំហ្នឹងហើយហើយសតិស្មារតីមិនគ្រប់គ្រាន់ធ្វើមិននឹងគ្រប់គ្រងវាបានប្រអាងមានកភ្លើងដៃទៀតហើយមកក្អេងក្អាងអីបាញ់ចោលទាំងអស់គ្នាបណ្ដោយទៅអញ្ចឹងក្រណាលើកជារឿងគុណតម្លៃនៃព្រះធម៌ដែលយើងត្រូវសិក្សាអប់រំហ្នឹងគឺត្រូវអប់រំសតិស្មារតីហ្នឹងវាប្រសសុខភាពយើងក៏កាន់តែខ្សោយឈឺច្រើនអញ្ចឹងទុក្ខវេទនាក៏អាចមានច្រើនអញ្ចឹងពេលវ័យចម្រើនទៅសតិស្មារតីយើងអាចថយបងមើលដូចញោមប្រុសកាលអាយុ8ជាងតិចតួចហើយ8ម៉ែត្រនេះ8
384ហើយដឹងប្រពន្ធគាត់នឹងលោច្រើនចិត្តលោត្រីចាស់ទៅលោខាងប្តីរឿងឯងចង់20ឆ្នាំមុននោះក៏លើកមកយកមកនិយាយដដែលដដែលនឹងឯងតម្លប់អែងតែគាត់ជាស្វាមីនឹងចេះតែញឹមសាយទៅញឹមសាយទៅដល់ក្រោយមកគាត់ឈឺម្ដងតែឈឺម្ដងវាស្រត់វាបាក់បាត់បង់ស្មារតីអីកាត់ចាស់ផងអីប្រពន្ធឡប់តែលោលើកពីរឿងណារឿងណីក៏លោសັບគ្រប់ទៅស្រាប់តែញោមប្រុសជាស្វាមីនេះទាញឈើច្រត់ម្រងនឹងវាយហ្មងទៅអានកូនចាំងចាប់តន់អាហ្នឹងខ្មែរចង់និយាយចេះវាពីមុនវាអត់អីដោយសារស្មារតីវាគ្រប់គ្រាន់ដល់ក្រោយមកវាវ័យ8ឈៀងផងហើយស្មារតីវាខ្សោយផងដូច្នេះវាមិនអាចយកទៅតុបតលជាមួយនឹងអារម្មណ៍មិនល្អផ្សេងផ្សេងអញ្ចឹងបានថាត្រូវយល់តាមហ្នឹងណារៀនអប់រំទូមានចិត្តហើយសតិស្មារតីនេះគឺសំខាន់គ្រប់ពេលវេលាសតិហ៎បងសតិសម្បជញ្ញៈហ្នឹងហើយសតិហ្នឹងប្រែជាភាសាខ្មែរមកគឺស្មារតីបងការរលឹកតន់រលឹកបានអ្វីជាគុណជាតោសអ្វីគួរមិនគួរអ្វីជាកុសលអកុសលរហូតដល់សតិប្រតិទៅក្នុងទានសិលប្រតិទៅក្នុងភាវនាសមថៈសតិក្នុងសតបដ្ឋានវិបស្សនានឹងសតិអត់សតិអត់បានទេនឹងអញ្ចឹងហើយនៅក្នុងរឿងកម្មដែលយើងសិក្សាម្សិលមិញគឺកម្មដែលត្រូវឲ្យផលទៅតាមផ្សែងគឺខ្ញុំព្រះអង្គអាចផ្សាញ់ផ្សាលបានដែរថ្ងៃរិទ្ធរបស់ព្រះធិរៈក៏ប៉ុន្តែយើងសិក្សាមកសម្បីរិទ្ធព្រះមហាមុគលានក៏នៅចាញ់កម្លាំងកម្មរិទ្ធរបស់ព្រះនាងបុលវណ្ណាក៏នៅតែចាញ់កម្លាំងកម្មដែរអាហ្នឹងច្បាច់សេចក្តីទៅខាងដើមវិញបន្តិចទៅថាបពូអ្នកអតីតណាដែលមានទិដ្ឋិយល់ខុសអូនាំគ្នាសម្រាប់គោចែកគ្នាថាបានបនណាគោភ័យចង្វាប់ហើយហើយឈាមហូរឲ្យស្រោចវាគូស្លុតគូខ្លាចវាទៅជាគិតថាបានបននាំអអរឹតតែបាបទៀតអាហ្នឹងមកពីយល់ថាព្រះជាអ្នកបង្កើតសាសនាយ៉ាងនេះយ៉ាងនោះដល់ទៅយើងសិក្សាព្រះធម៌ដែលជាអវាទរបស់ព្រះសម្មាសម្ពុទ្ធបើថាព្រះវិន័យព្រះអង្គបញ្ញត្តិដែលព្រះអង្គទ្រង់ឆ្លៀសក្នុងប្រយោជន៍បងបញ្ញត្តិព្រះវិន័យដល់តែរឿងព្រះធម៌គឺជារឿងដែលព្រះអង្គត្រាស់ដឹងផងត្រាស់ដឹងតែរឿងកម្មផលឯនេះអ្នកណាធ្វើបាបសម័យព្រះអង្គទ្រង់ត្រាស់ដឹងក៏ដោយមិនត្រាស់ដឹងក៏ដោយវានៅតែបាបចឹងឯងមិនទៅព្រះទៅបញ្ញត្តិទៅតែងតាំងឲ្យសត្វនឹងវាបាបឯណាផងធម៌ដែលព្រះអង្គទ្រង់ត្រាស់ដឹងហើយទ្រង់គ្រាន់តែសំដែងនៅសច្ចធម៌នឹងឲ្យសត្វទាំងឡាយបានដឹងតែផងធម្មជាតិធាតុធម្មៈសភាវៈក្នុងលោកនេះយ៉ាងណាយ៉ាងណាព្រះអង្គត្រាស់ដឹងដោយសារបញ្ញត្តិញ្ញាណរបស់ព្រះអង្គហើយទ្រង់សម្ដែងនៅធម៌នឹងឲ្យសត្វទាំងឡាយបានដឹងផងអញ្ចឹងបានព្រះអង្គសម្ដែងនៅកោតមកៈសោតនោះញ៉ាំងចក្រវាល10000ឲ្យញាប់ញ័រព្រះអង្គសម្ដែងធម៌ព្រះអង្គសម្ដែងនឹងគឺថាអភិញ្ញាយៈគឺប្រកបដោយសេចក្តីអស់ចេះសនិទេនៈគឺមានហេតុផលមានអត់ហេតុផលត្រង់ទៅជឿឯងមានហេតុមានផលសម្បដិហារិយៈគឺថាត្រង់សម្ដែងឲ្យអ្នកស្ដាប់នឹងឯងគឺថាត្រង់សម្ដែងដោយបាដិហាញ៉ាងអ្នកស្ដាប់ដោយល្អនឹងអាចដើម្បីនឹងបានចម្រើនដោយសតិបញ្ញារហូតដល់អាចរួចផុតចាក់ទុកទាំងពួងបានទេណាមិនមែនធម៌ដែលព្រះអង្គសម្ដែងឲ្យមិនអាចមិនប្រកបដោយបាដិហាមិនអាចញ៉ាងសត្វនោះឲ្យរួចផុតចាក់ទុកបាននោះទេអាហ្នឹងឯងព្រះអង្គដៃវាសោតនឹងចប់ចក្រវាល10000ក៏ក្រាក់ញាប់ញយធម៌ដែលព្រះអង្គដៃនេះគឺថាអភិញ្ញាយៈប្រកបដោយសេចក្តីអស្ចារ្យ
ហើយសនិទានអ្នកមានហេតុមានផលសម្បដិហារយៈប្រកបដោយបាទហើយយ៉ាងស័ក្តិឲ្យអាចតះដឹងធោះបានហ្នឹងអញ្ចឹងអញ្ចឹងគឺមកនៅក្នុងសេចក្តីដែលថារឿងដែលព្រះអង្គត្រាស់ដឹងធោះហ្នឹងគឺព្រះអង្គមានបង្កើតទេរឿងកម្មផលកម្មនរកសួរសម្បីព្រះនិព្វានហ្នឹងក៏មិនមែនព្រះបង្កើតនិព្វានឯណាព្រោះគ្រាន់តែនិព្វានធាតុហ្នឹងមានຕົកមានហេតុណាមិនកាត់ຕົកមានទីរំលត់ຕົកក៏មានផ្លូវទៅកាន់ទីរំលត់ຕົកក៏មានក៏ព្រះអង្គសម្ដែងនៅទីរំលត់ຕົកឲ្យសត្វទាំងឡាយត្រេកអរប្រាថ្នាទៅកាន់វិវត្តដាក់ការរំលត់នៅវត្តដាក់ទៅកាន់ព្រះនិព្វានតាហ្នឹងឯងហើយយើងវាជាប់ច្រើនណាព្រោះវាលែងតណ្ហាសត្វលោកវាសមុកស្មាញចាក់កណ្ដាញ់រោកោះរោត្រៃមិនឃើញព្រោះនៅវល់វល់ត្រេកអរក្នុងវត្តដាក់វិជ្ជាបងពោជាប់ខ្លាំងបំផុតហ្នឹងគឺកាមគុណហ្នឹងឯងជាប់នុយរបស់មីរូបសម្លេងកណ្ដុរផាត់ថាពៈហ្នឹងរើមិនរួចទេព្រោះសត្វលោកស្ទុះទៅរោរូបល្អសម្លេងពីរោះក្លិនរោះផាត់ថាពៈអារម្មណ៍ក្នុងកាមភពរូបភពហ្នឹងឯងឬក៏យ៉ាងច្រើនទៅកាន់អរូបភពរើមិនរួចពីខណ្ឌហ្នឹងទេព្រោះវានៅត្រេកអរជាមួយនឹងរូបសម្លេងកណ្ដុរផាត់ថាពៈហ្នឹងហើយបើកាលណាមិនតាន់ត្រាស់ដឹងទេក៏យើងមិនអាចទៅបង្ខំថាឲ្យនឿយណាយ៉ាងម៉េចដែរព្រោះមិនតាន់យល់ទាំងអាត្មាទាំងញាតិញោមហ្នឹងទៅបង្ខំយ៉ាងម៉េចឥឡូវបើថានឿយណាយពិតប្រាកដមែនអាត្មាញាតិញោមនោះលះគេលះបានដែរប៉ុន្តែរឿងនេះជារឿងដែលត្រូវអប់រំត្រូវសន្សំនូវសតិបញ្ញាហ្នឹងឯងនោះតែតាព្រោះមិនតើអាចថាថាប៉ុណ្ណាបដិបត្តិបានប៉ុណ្ណឹងថានឿយណាយក៏នឿយណាយដូចថានោះក៏មិនប្រកបចឹងគ្រាន់តែរំលឹកស្មារតីនឹងឲ្យចម្រើនហើយឃើញគុណនៃព្រះនិព្វានការរងាប់នៅសង្ខាររងាប់នៅទុក្ខឃើញទុក្ខទោសនិវត្តដាក់នេះទៅវិញទៅវាមិនចេះស្អាតអីរូបសម្លេងចន្ទរផតពៈនោះរាប់តែកោតឈៀតរាប់មិនអស់ទៅហើយសត្វលោកស្ទុះទៅរោតែរូបសម្លេងចន្ទរផតពៈនឹងអញ្ចឹងនៅក្នុងសេចក្តីថាកិច្ចការងារនៅក្នុងកុសលហ្នឹងគឺប្រកបទៅដោយឆន្ទៈវិរិយៈចត្តវិមង្សាកុសលហ្នឹងគឺមាននៅពពាភិសង្ខារដូច្នេះគឺរមែងមានកម្លាំងបងឆន្ទៈដោយទានសាសិលសិក្សាវធនោះវាអាចមានកម្លាំងឆន្ទៈខ្លាំងចង់ចេះចង់ដឹងចង់រៀនចង់យល់ហ្នឹងឯងហើយហ្នឹងអាចថាទៅតាមអធិស្ស្រ័យពេញចង់ដោយថាចង់រៀនអភិធម្មដំបូងនឹងអាចថាឆន្ទៈនឹងខ្លាំងណាស់ប៉ុន្តែក្រោយមកវាអាចធ្លាក់ពីឆន្ទៈមកវាអាចមកវិរិយៈព្រោះមានពេលហត់នឿយមានពេលចេះច្រើនហើយទៅក៏ហាក់ដូចជាថាធ្លាប់លឺពីទាំងអស់ហ្នឹងអញ្ចឹងត្រូវពឹងកម្លាំងវិរិយៈចិត្តៈឬក៏វិមង្សាគឺបញ្ញាទៅទីអញ្ចឹងព្រោះអញ្ចឹងបានថ្មចេះតែរំលឹកជូនញាតិញោមថាច្បាស់លាស់មឹងម៉ាត់ក្នុងកុសលធម៌អញ្ចឹងឆាប់ឲ្យផលកាលណាដែលប្រកបដោយឆន្ទៈវិរិយៈចត្តវិមង្សាពួកកម្លាំងនឹងវាបរិសុទ្ធស្អាតណាបងឆន្ទៈពេញបើវិរិយៈព្យាយាមយកចិត្តទុកដាក់និងបញ្ញាអញ្ចឹងអាចឲ្យផលជាទឹកធៈធម្មវេទនីយកម្មបានមានអញ្ចឹងដូចថាឥឡូវយើងមិនចាំបាច់គិតដល់រឿងអ្នកដតីអីច្រើនទេយើងគិតតែរឿងយើងជួនកាលកុសលនឹងអាចឲ្យផលបច្ចុប្បន្ននឹងក៏មានដែរអើដោយថាគណៈគុណចាស់អង្គខ្លះលោកជ្រះថ្លាបួសជ្រះថ្លាសិក្សាវធរៀនវធអញ្ចឹងទៅហើយមើលវីដេអូទស្សនាពុទ្ធបរិស័ទអីទៅដែនដីពុទ្ធភូមិអីថាលោកចង់ទៅចង់ទៅលោកពេជ្រប្រាប់មកហ្នឹង
អត់សុំទៅបានតែម្ដងបានហើយហើយចំនួន10ឆ្នាំមុនអីហ្នឹងវាមិនសូវសម្បូរអីទៀតខ្ញុំ10 15ឆ្នាំមុនអីអរលោកខំប្រឹងសិក្សា3ដករៀនបទស្ដាប់បទសង្រួមបដិបត្តិទៅនេះដែលចង់និយាយថាកុសលធម៌ហ្នឹងវាប្រកបដោយឆន្ទៈវិរិយចិត្តវិមានសែថ្ងៃមុខថ្ងៃក្រោយមកបន់ឲ្យផលមែនលោកមានញាតិញោមជ្រះថ្លាជួយទនុបម្រុងទៅដែនដីពុទ្ធភូមិដល់ទៅលើកទី1បានទៅដោយម្ដងចឹងទៀតក៏យកចិត្តទុកដាក់សង្រួមកាយវិចារចិត្តបូជាបច្ច័យដីផ្សេងផ្សេងអាហ្នឹងក្រាន់នឹកដល់រឿងគុណចាស់អង្គដីដីដែលលោកពេតប្រាប់មកហ្នឹងគឺវាអាចជាទឹកថាធម្មវេទនីយកម្មហ្នឹងបងដែលលោកតាំងចិត្តមឹងម៉ាត់ក្នុងការបដិបត្តិក្នុងការសង្រួមក្នុងការសិក្សាព្រះធម៌ម្ដងចង់ទៅដែនដីពុទ្ធភូមិមិនចាំបាច់ជាតិក្រោយតលកាទេវតាបានមាសការបច្ច័យដីបានទេណាដែនដីពុទ្ធភូមិអីតែបច្ចុប្បន្នជាតិហ្នឹងអាទីនសិលភាវនីផ្សេងផ្សេងញាតិញោមអីផ្សេងណាទៅតាមហ្នឹងបងនឹងហើយសេចក្តីបន្តមកទៀត